ត្រួតចាស់ងាយជនជាទីគោរពសម្តេចក្រឡាហោមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានបង្ហាញលទ្ធផលអំពីប្រតិបត្តិការតាមចាប់ខ្លួនតនដិតដែលបានរត់ចេញពីពន្ធនាគារខេត្តស្ទឹងត្រែងកាលពីវេលាម៉ោង សម្តេចក្រឡាហោមសុខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានបង្ហាញលទ្ធផលអំពីប្រតិបត្តិការតាមចាប់ខ្លួនតនដិតដែលបានរត់ចេញពីពន្ធនាគារខេត្តស្ទឹងត្រែងកាលពីវេលាម៉ោងជាង 3:00 ថ្ងៃទី 8 ខែវិច្ឆិកាឆ្នាំ 2021 តាមសាររបស់សម្តេចក្រឡាហោមសុខេងគឺរហូតមកដល់ពេលនេះមានតនដិតប្រាំនាក់ហើយក្នុងចំណោមប្រាំពីរនាក់ត្រូវបានសមត្ថកិច្ចបានចាប់ខ្លួនមកវិញ ជនចប់ឃុំដែលសមត្ថកិច្ចចាប់បានមកវិញនោះគឺមានជនជាតិឡាវចំនួន2នាក់និងជនជាតិខ្មែរចំនួន3នាក់ដែលមានឈ្មោះដូចខាងក្រោមទី1ឈ្មោះទូចវត្តភេទប្រុសអាយុ31ឆ្នាំជនជាតិខ្មែរមានបទល្មើសសំគំនិតក្នុងអំពើជួញដូរនិងប្រើប្រាស់ដោយខុសច្បាប់នៅសារធាតុញៀននិងមានកម្រិតទោស30ឆ្នាំ ទី2ឈ្មោះវ៉ាភូភេទប្រុសអាយុ28ឆ្នាំជនជាតិខ្មែរមានបទល្មើសជួញដូរដោយខុសច្បាប់នៅសារធាតុញៀននិងមានកម្រិតទោស20ឆ្នាំ ទី3ឈ្មោះកឹកងិនភេទប្រុសអាយុ40ឆ្នាំជនជាតិឡាវមានបទល្មើសពន្ធពងជួញដូរដោយខុសច្បាប់នៅសារធាតុញៀននិងមានកម្រិតទោស4ឆ្នាំ ទី4ឈ្មោះចាលីប៊ីតាលីភេទប្រុសអាយុ28ឆ្នាំជនជាតិឡាវមានបទល្មើសជួញដូរដោយខុសច្បាប់នៅសារធាតុញៀនកម្រិតទោសអស់មួយជីវិត ប្រាំឈ្មោះមានវិមានភេទប្រុសអាយុ26ឆ្នាំជនជាតិខ្មែរមានបទល្មើសលួចមានស្ថានទម្ងន់ទោសដោយសារការប្រើទីរុណកម្មនិងមានកម្រិតទោស25ឆ្នាំរីឯតនដិតពីរនាក់ជាជនជាតិឡាវដែលមានបទល្មើសគ្រឿងញៀនគឺសមត្ថកិច្ចកំពុងតែស្វែងរកចាប់ខ្លួនមកវិញដែរជាមួយគ្នានេះសម្តេចក៏បានចាត់ចែងធ្វើអធិការកិច្ចប្រកបដោយការទទួលខុសត្រូវចំពោះបញ្ហាដែលបានកើតឡើងគឺធ្វើឲ្យជនជាប់ឃុំរត់រួចពីពន្ធនាគារដែលពេលនេះក្រុមការងារកំពុ
ើតឡើងបានដោយសារតែមានការចូលរួមរបស់បងប្អូនប្រជាពលរដ្ឋយើងដែលបានជួយស្រាវជ្រាវនិងរាយការណ៍ជូនសមត្ថកិច្ចឈានទៅដល់ការចាប់បានមកវិញនៅទាន់ដិតដែលសុទ្ធតែជាឧក្រិដ្ឋជនគ្រឿងញៀនទាំងនេះលទ្ធផលនេះបានបង្ហាញថាគ្រប់សកម្មភាពសង្គមអាចសម្រេចបានដោយសារតែមានការចូលរួមរបស់ប្រជាពលរដ្ឋហើយវាជាមោទនភាពដែលលទ្ធផលនេះបានបង្ហាញថាបងប្អូនប្រជាពលរដ្ឋយើងពិតជាមានការយល់ដឹងនិងចូលរួមក្នុងគោលនយោបាយភូមិឃុំមានសុវត្ថិភាពក៏ដូចជាការថែរក្សាសន្តិសុខសុវត្ថិភាពសង្គមផងដែរសម្ដេចបានសម្ដែងនូវការកោតសរសើរដល់សមត្ថកិច្ចពាក់ព័ន្ធទាំងអស់ដែលបានខ្នះខ្នែងធ្វើកិច្ចប្រតិបត្តិការប្រកបដោយវិជ្ជាជីវៈនិងស្មារតីទទួលខុសត្រូវខ្ពស់និងបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលបានចូលរួមក្នុងប្រតិបត្តិការនេះហើយសង្ឃឹមថាការចាប់ខ្លួនទាន់ដិត2នាក់ទៀតនឹងសម្រេចបាននាពេលឆាប់ៗខាងមុខក្នុងឱកាសនេះសម្ដេចក៏សូមអំពាវនាវផងដែរដល់ជនរួមជាតិគ្រប់មជ្ឈដ្ឋានសូមបន្តគាំទ្រនិងចូលរួមអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពក៏ដូចជាការគាំទ្រនិងចូលរួមបន្តអនុវត្តតាមពាក្យស្លោកជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀន3កុំ1រាជការទាំងអស់គ្នាដើម្បីសុវត្ថិភាពនិងភាពសុខសាន្តក្នុងសង្គមជាតិកម្មវិធីនេះឧបត្ថម្ភដោយបូរី Golden Park បូរី Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ